សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមាតិកាព័ត៌មានដូចតទៅសម្ដេចនាយករដ្ឋមន្ត្រីថាអភិវឌ្ឍខេត្តព្រះសីហនុមុនដើម្បីភ្ជាប់ពលសេដ្ឋកិច្ចទាំង3អគារទីស្នាក់ការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាសម្រេចបាន 95% Cambodia Airports បង្ហាញប្លង់មេអភិវឌ្ឍអាកាសយានដ្ឋានព្រះសីហនុកំពុងផែទេសចរលំដាប់អន្តរជាតិទន្លេមេគង្គក្រុងសាងសង់នៅគៀនស្វាយក្រសួងបរិស្ថានចុះបញ្ជីដីបេតិកភណ្ឌធម្មជាតិជោគជ័យបានជិត 30,000 ហិកតាគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយកំពុងដំណើរការបន្តខណៈ COVID-19 នៅមានឥទ្ធិពលសហការឧបត្ថម្ភដោយ យករដបឿនខ្មែរស្រកាលេង Polygon ទៅយកអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍សម្ដេចនាយករដ្ឋមន្ត្រីថាអភិវឌ្ឍខេត្តព្រះសីហនុមុនដើម្បីភ្ជាប់ពលសេដ្ឋកិច្ចទាំង3សម្ដេចតេជោហ៊ុនសែនបានបង្ហាញអំពីមូលហេតុនិងភាពចាំបាច់នៃការអភិវឌ្ឍផ្លូវទាំង34ខ្សែនិងហេដ្ឋារចនាសម្ព័ន្ធធំៗនៅក្នុងព្រះសីហនុដែលសម្ដេចហៅថាជាការចាប់ផ្ដើមកសាងនិងតភ្ជាប់ពលសេដ្ឋកិច្ចសំខាន់ៗទាំង3របស់កម្ពុជាថ្លែងក្នុងពិធីសម្ដែងសម្ដាននៃដំណើរចុះត្រួតពិនិត្យវឌ្ឍនភាពគម្រោងសាងសង់ផ្លូវ34ខ្សែក្នុងខេត្តព្រះសីហនុនាថ្ងៃទី1ខែមិថុនាឆ្នាំ2020នេះសម្ដេចហ៊ុនសែនបានលើកឡើងថាប្រទេសកម្ពុជាត្រូវបានបែងចែកជា3ពលសេដ្ឋកិច្ចគឺភ្នំពេញជាពលសេដ្ឋកិច្ចទី1ខេត្តព្រះសីហនុជាពលសេដ្ឋកិច្ចទី2និងខេត្តសៀមរាបជាពលសេដ្ឋកិច្ចទី3ក្នុងឱកាសនេះដែរសម្ដេចបានលើកឡើងថាខេត្តព្រះសីហនុអាចនឹងក្លាយជាទីក្រុងឆ្លាតវៃមុនគេដោយសារលក្ខណៈសម្បត្តិពហុវិស័យនិងពហុបំណងនៃការអភិវឌ្ឍរបស់ខេត្តនេះសម្ដេចក៏បានបង្ហាញមហិច្ឆតាអំពីការអភិវឌ្ឍពលសេដ្ឋកិច្ចនៅភូមិភាគឦសានមួយទៀតទំនងជាចង់សម្ដៅដល់ខេត្តមណ្ឌលគិរីថាគឺជាពលដែលមានសក្តានុពលខ្លាំងលើវិស័យកសិឧស្សាហកម្មទេសចរណ៍និងការអភិវឌ្ឍធនធានរ៉ែផងដែរអគារទីស្នាក់ការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាសម្រេចបាន 95% គិតត្រឹមថ្ងៃទី5ខែមិថុនាឆ្នាំ2020នេះអគារទីស្នាក់ការកណ្ដាលគណៈបកប្រជាជនកម្ពុជាថ្មីលើផ្ទៃដីមួយកណ្ដាលសញ្ញា6ហិកតាមានទីតាំងស្ថិតនៅតាមបណ្ដោយវិថីព្រះនរោត្តមក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនសម្រាប់ការសាងសង់បានប្រមាណ 95% បន្ទាប់ពីដំណើរការសាងសង់បានជាង1ឆ្នាំកន្លះរួចមកនេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនយោងតាមប្រភពដដែលបានឲ្យដឹងថាអគារទីស្នាក់ការកណ្ដាលគណៈបកប្រជាជនកម្ពុជាថ្មីនេះមានកម្ពស់48ម៉ែត្រនិងទំហំសំណង់អគារជាង 50,000 ម៉ែត្រក្រឡាសាងសង់ជាអគារ5ជាន់ចំពោះលក្ខណៈពិសេសនៃអគារនេះវិញនៅជាន់ផ្ទាល់ដីមានចំណតរថយន្តជាង800ចំណតនិងនៅផ្នែកខាងលើនៃអគារមានសាលប្រជុំជាលក្ខណៈមហាជនដែលមានសមត្ថភាពអាចដាក់មនុស្សបានចំនួនប្រមាណជាង 10,000 នាក់ចំពោះសោភ័ណភាពនៃការរចនាអគារដ៏ធំសម្បើមនេះតុបតែងឡើងជាមួយក្បូរក្បាច់ដែលមានឈ្មោះថារចនាបថរួមសម័យដោយមានរចនាបថ3រួមចូលគ្នាគឺរចនាបថប្រាសាទអង្គរវត្តរចនាបថបន្ទាយស្រីនិងរចនាបថសម័យកណ្ដាល Cambodia Airports បង្ហាញប្លង់មេអភិវឌ្ឍអាកាសយានដ្ឋានព្រះសីហនុCambodia Airports ក្រុមហ៊ុនសម្បទានគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិទាំង3ក្នុងប្រទេសកម្ពុជាបង្ហាញប្លង់មេនៃការអភិវឌ្ឍអាកាសយានដ្ឋានព្រះសីហនុរយៈពេល20ឆ្នាំទៅមុខរហូតដល់ឆ្នាំ2040ដើម្បីពង្រឹងសមត្ថភាពអាកាសយានដ្ឋានអន្តរជាតិនេះដើម្បីទទួលអ្នកដំណើរទាំងវិនិយោគិននិងភ្ញៀវទេសចរនិងការដឹកជញ្ជូនទំនិញចូលទៅខេត្តមាត់សមុទ្រព្រះសីហនុគម្រោងសម្រាប់រយៈពេល2ទសវត្សរ៍នេះត្រូវបានលើកបង្ហាញនៅក្នុងកិច្ចប្រជុំមួយនៅរដ្ឋលេខាធិការដ្ឋានអាកាសចរ Civil SSCA កាលពីថ្ងៃទី2មិថុនានេះដែលរដ្ឋមន្ត្រីទទួលបន្ទុក SSCA ឯកឧត្តម ម៉ៅ ហាវ៉ាណាល់បានចុះហត្ថលេខាលើរបាយការណ៍ចុងក្រោយនៃផែនការមេនៃអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុដែលរៀបចំដោយក្រុមហ៊ុនសម្បទានអាកាសយានដ្ឋានឬហៅកាត់ថា SCAផែនការមេនេះចែកជាពីរដំណាក់កាលផ្ដោតសំខាន់ទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធអាកាសយានដ្ឋានដំណាក់កាលទី1ជាគម្រោងអនុវត្តទ្រង់ទ្រាយធំរហូតដល់ឆ្នាំ2030ផ្ដោតសំខាន់ទៅលើការពង្រីកបរិវេណសម្រាប់យន្តហោះរួមមានការពង្រីកផ្លូវរត់ផ្លូវនាំចូលចំណតថ្មីចំណតយន្តហោះនិងការស្ថាបនាស្ថានីយ៍អ្នកដំណើរថ្មីចំណែកដំណាក់កាលទី2ផែនការមេនេះបានគូបញ្ជាក់ពីទិសដៅអនុវត្តបន្តរហូតដល់ឆ្នាំ2040ដោយគ្រោងនឹងពង្រីកបន្ថែមស្ថានីយ៍អ្នកដំណើរលើទីតាំងថ្មីហើយផ្ដោតសំខាន់លើបរិវេណខាងក្នុងស្ថានីយ៍រួមមានការពង្រីកសមត្ថភាពផ្លូវរត់និងវាលចំណតការបន្ថែមសេវាកម្មនិងកន្លែងលក់ទំនិញនាពេលអនាគតគូបញ្ជាក់ថាការពង្រីកនិងជួសជុលផ្លូវរត់នេះនឹងត្រូវបញ្ចប់និងដាក់ឲ្យដំណើរការនៅពាក់កណ្ដាលឆ្នាំនេះ
កំពង់ផែទេសចរលំដាប់អន្តរជាតិទន្លេមេគង្គក្រុងសាងសង់នៅគៀនស្វាយកំពង់ផែទេសចរអន្តរជាតិក្រុងសាងសង់នៅលើដងទន្លេមេគង្គក្រោមស្ថិតក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលដោយក្រុមហ៊ុន Prince Real Estate Group ដើម្បីរួមចំណែកដល់ការអភិវឌ្ឍវិស័យទេសចរនៅរាជធានីភ្នំពេញនិងការដឹកជញ្ជូនតាមផ្លូវទឹកសាបនៅកម្ពុជាគម្រោងសាងសង់កំពង់ផែទេសចរអន្តរជាតិនេះត្រូវបានលើកឡើងដោយក្រុមហ៊ុន Prince Real Estate Group ក្នុងជំនួបជាមួយឯកឧត្តមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរកាលពីថ្ងៃទី4មិថុនានៅទីស្តីការក្រសួងក្រុមហ៊ុននឹងចាប់អនុវត្តគម្រោងសាងសង់នាវាទេសចរនេះចាប់ពីឆ្នាំ2020ដល់ឆ្នាំ2023នៅមជ្ឈមណ្ឌល Prince Manor Resort ស្រុកគៀនស្វាយនេះបើយោងតាមការដកស្រង់សម្ដីរបស់លោកស្រី Jising នាយកប្រតិបត្តិក្រុមហ៊ុននៅក្នុងការចេញផ្សាយព័ត៌មានរបស់ក្រសួងជាការឆ្លើយតបឯកឧត្តមរដ្ឋមន្ត្រីសម្ដែងការគាំទ្រចំពោះគម្រោងសាងសង់កំពង់ផែទេសចរអន្តរជាតិនេះដោយបញ្ជាក់ថាចង់ឲ្យមាននាវាទេសចរធំៗនៅរាជធានីភ្នំពេញក្រសួងបរិស្ថានចុះបញ្ជីដីបេតិកភណ្ឌធម្មជាតិជោគជ័យបានជិត 30,000 ហិកតាចាប់តាំងពីឆ្នាំ2016មកទល់ពេលនេះក្រសួងបរិស្ថានបានដាក់ចេញអនុក្រឹត្យបង្កើតតំបន់បេតិកភណ្ឌធម្មជាតិបានចំនួន11កន្លែងដែលជារមណីយដ្ឋានភ្នំមានលក្ខណៈជាប្រវត្តិសាស្ត្រនៅលើផ្ទៃដីសរុបប្រមាណជាង 28,700 ហិកតារួចមកហើយនិងកំពុងពិចារណាដាក់បញ្ចូលតំបន់មួយចំនួនបន្តទៀតកន្លងមកក្រសួងបរិស្ថានបានធ្វើការគ្រប់គ្រងលើការអភិរក្សនិងអភិវឌ្ឍតំបន់ការពារធម្មជាតិទាំងអស់នោះដោយបែងចែកជាប្រភេទដូចជាតំបន់ឧទ្យានជាតិតំបន់ដែនជម្រកសត្វព្រៃតំបន់ការពារទេសភាពតំបន់ប្រើប្រាស់ច្រើនយ៉ាងតំបន់រាមសាតំបន់ស្នូលនៃថបនីយជីវមណ្ឌលតំបន់បេតិកភណ្ឌធម្មជាតិនិងតំបន់ឧទ្យានជាតិសមុទ្រនៅក្នុងការងារអភិរក្សតំបន់បេតិកភណ្ឌធម្មជាតិក្រសួងបរិស្ថានបានបង្កើតបានចំនួន11កន្លែងនៅក្នុងខេត្តព្រះវិហារខេត្តប៉ៃលិនខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យតាំងពីឆ្នាំ2016មកម្ល៉េះភ្នំត្បែងស្ថិតក្នុងខេត្តព្រះវិហារត្រូវបានបង្កើតជាតំបន់បេតិកភណ្ឌដំបូងគេបង្អស់នៅក្នុងឆ្នាំ2016ដែលមានផ្ទៃដីសរុបជាង 25,200 ហិកតាគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយកំពុងដំណើរការបន្តខណៈ COVID-19 នៅមានឥទ្ធិពលគំនិតដូចផ្ដាំផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិននៅកម្ពុជានៅតែបន្តដដែលទោះបីជួបបញ្ហាប្រឈមដូចជាការខ្វះកម្មករនិងការផ្គត់ផ្គង់ដោយសារការរីករាលដាលនៃជំងឺ COVID-19 ប្រមាណខែកន្លងមកនេះបើយោងតាមការឲ្យដឹងពីសារព័ត៌មានស៊ីនហួររបស់ចិនកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2020លោកយោយិនសឹងអគ្គនាយករងនៃគម្រោងវារីអគ្គិសនីឆៃណាហួរទៀននៅស្ទឹងឫស្សីជ្រុំក្រោមបានប្រាប់សារព័ត៌មានស៊ីនហួរថាបច្ចុប្បន្ននេះកម្មករចិនមានចំនួន94នាក់ប៉ុណ្ណោះដែលកំពុងធ្វើការនិងធានាថាគម្រោងនេះនឹងដំណើរការដោយសុវត្ថិភាពដើម្បីផ្ដល់ថាមពលបានគ្រប់គ្រាន់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ប្រទេសកម្ពុជាចំពោះការស្ថាបនាផ្លូវដែកវិញក្រុមហ៊ុនស្ថាបនាផ្លូវដែកចិន CREC2 បានចាប់ផ្ដើមការដ្ឋានឡើងវិញកាលពីថ្ងៃទី27ខែមីនានេះព្រមទាំងបានពន្លឿនការសាងសង់បានដល់ទៅ1គីឡូម៉ែត្រក្នុងរយៈពេល1ថ្ងៃនិង2គីឡូម៉ែត្រជារៀងរាល់3ថ្ងៃម្ដងហើយនៅដើមខែឧសភានេះផងដែរក្រុមហ៊ុនបានកសាងសម្រេចបានផ្លូវចម្ងាយប្រមាណជាង30គីឡូម៉ែត្រក្រៅពីនេះគម្រោងស្ពានផ្លូវដែកផ្លូវរួមក្រោមដីផ្លូវថ្នល់និងការងារវិស្វកម្មសំណង់ស៊ីវើផ្សេងៗទៀតក៏ត្រូវបានបញ្ចប់ជាបណ្ដាហើយចំណែកឯបណ្ដាញអ៊ីនធឺណិតថាមពលសារគមនាគមន៍វិស្វកម្មមេកានិកអគ្គិសនីនិងអគារស្ថានីយ៍ផ្សេងៗទៀតក៏ត្រូវបានដាក់ឲ្យដំណើរការទាំងស្រុងហើយដែរទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់នៅអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងហូលីសូនីតនិងក្រុមការងារសូមអរគុណសូមជម្រាបលា